សូមគោរពនឹងជំរាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីគួរឲ្យអាណិតណាស់កញ្ញាខេមរៈស្រីពៅទទួលចង់ទៅវត្តខណៈស្ថានភាពជំងឺមិនទាន់ធូរស្បើយបន្ទាប់ពីកំពូលតារាចម្រៀងលោកខេមរៈស្រីមុនបានចាត់ទម្លាយពីស្ថានភាពជំងឺរបស់បងស្រីជាទីស្រឡាញ់ពលគឺកញ្ញាខេមរៈស្រីពៅដែលចាំបាច់ត្រូវធ្វើការវះកាត់ក្នុងពេលឆាប់ៗនេះធ្វើឲ្យមហាជនក៏ដូចជាអ្នកគ្រប់គ្រងទាំងអស់មានការភ្ញាក់ផ្អើលជាខ្លាំងជាស្ដែងអ្វីដែលកាន់តែខ្លោចចិត្តអាណិតកញ្ញាជាពុនពេកនោះស្រាប់តែមុននេះមិនប៉ុន្មានម៉ោងអតីតតារាចម្រៀងរូបនេះក៏បានបង្ហោះរូបភាពពីអតីតកាលរបស់ខ្លួនជាមួយនឹងបងប្រុសកាលពីមិនទាន់ធ្លាក់ខ្លួនឈឺដោយក្នុងនោះនាងបានរៀបរាប់ទាំងក្តុកក្តួលថាឆ្នាំនេះនាងខ្ញុំមិនទាន់បានទៅវត្តនឹងគេទេបើធូរស្បើយភ្លាមនាងខ្ញុំនឹងទៅភ្លាមចង់ប្រាប់ថាស្រឡាញ់អ្នកទាំងអស់គ្នាខ្លាំងណាស់អរគុណច្រើនដែលបានខមមិនជូនពរនឹងខ្ញុំគ្រាន់តែអានសារកំសត់មួយនេះភ្លាមក៏មានប្រិមិត្តទស្សនិកជនជាច្រើនកាន់តែអាណិតនាងទ្វេដងព្រោះតែមិននឹកស្មានថាទោះបីខ្លួនមានជំងឺឈឺខ្លាំងប៉ុណ្ណាក៏ស្រីពៅនៅតែទទូចចង់ទៅវត្តធ្វើបុណ្យធ្វើទានដែរយ៉ាងណាមិញគ្រប់គ្នាតែរំលឹកនិងសង្ឃឹមថាការវះកាត់របស់កញ្ញានឹងទទួលបានភាពជោគជ័យហើយអាចឆាប់ជាសះស្បើយដើម្បីឲ្យនាងវិលចូលត្រឡប់មកសិល្បៈវិញច្រៀងដូចកាលពីមុន។